ខ្ញុំសូមបន្តទៀតខ្ញុំចុចលើមនុយប្រវត្តិរូបដើម្បីចូលទៅមើលបាទនេះគឺ ID របស់យើងហ្នឹងគឺឈ្មោះដែលអ្នកទាំងអស់គ្នាអាចកែប្រែបានប្រសិនបើពិនិត្យឃើញថាមានការបញ្ចូលខុសអីមិនក៏យើងអាចកែប្រែត្រឹមត្រូវបាននេះគឺឈ្មោះឡាតាំងភេទថ្ងៃខែឆ្នាំកំណើតនេះគឺជាអាសេថាននឹងនៅផ្នែកខាងក្រោមគឺមានលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នាជាទូទៅលេខទូរស័ព្ទគឺសំខាន់សម្រាប់ការទំនាក់ទំនងរវាងសាលាទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងសូមអាប់ដេតលេខទូរស័ព្ទរបស់អ្នកទាំងអស់គ្នានឹងនៅខាងផ្នែកខាងក្រោមយើងឃើញមានប៊ូតុងមួយពណ៌បាទពណ៌លឿងទុំបាទអាចមានពាក្យថាស្នាមនៅខាងលើគេថាបដូរលេខសម្ងាត់កន្លែងហ្នឹងគឺអ្នកទាំងអស់គ្នាចង់ធ្វើការផ្លាស់ប្ដូរលេខសម្ងាត់អញ្ចឹងអ្នកទាំងអស់គ្នាចុចប៊ូតុងហ្នឹងវានឹងបោះលេខលេខកូដឲ្យយើងដើម្បីឲ្យយើងយកទៅជំនួសនៅក្នុងការផ្លាស់ប្ដូរពាក្យសម្ងាត់ដែលយើងយកលេខហ្នឹងទៅវាយនៅកន្លែងពាក្យថា password ហ្នឹងធ្វើការ login ជំនួសវិញរួចហើយធ្វើការផ្លាស់ប្ដូរ password ដោយខ្លួនឯងឬបើករណីគ្នាយើងមិនអាច log show ទេអញ្ចឹងយើងត្រូវតម្រូវឲ្យទៅអ្នកដំណងមកខាងមហាវិទ្យាល័យឧទាហរណ៍បងអូនសិក្សានៅក្នុងមហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសាអញ្ចឹងបងអូនត្រូវតំណាក់តំណងទៅខាងគាត់ដើម្បីស្នើសុំលេខកូដរបស់គាត់បាទស្នើសុំលេខកូដពីគាត់មកវិញដើម្បីយកទៅធ្វើការ log in រួចធ្វើការបង្កើត password ថ្មីដល់ខ្លួនឯងបាទនេះគឺជាចំណុចទី2ដែលបង្ហាញអ្នកទាំងអស់គ្នាអំពីការកែប្រែប្រវត្តិប្រព័ន្ធមានផ្ទាល់ខ្លួនជាមួយនឹងការផ្លាស់ប្ដូរ password ថ្មីបាទយើងចូលទៅកាន់ចំណុចបន្ទាប់គឺការទទួលមុខវិជ្ជាសិក្សាដែលជាទូទៅគឺយើងត្រូវធ្វើមុនគេនៅពេលដែលយើងចាប់ផ្ដើមចូលសិក្សានៅឆមីថ្មីបាទឆមីថ្មីគឺយើងតែងតែត្រូវចូលទៅកាន់ការយល់ព្រមទៅធ្វើការយល់ព្រមនៅមុខវិជ្ជាថ្មីហ្នឹងរាល់ឆមីថ្មីថ្មីទាំងអស់បាទគឺអ្នកទាំងអស់គ្នាចូលមកកាន់មនុយដែលមានពាក្យថាការអញ្ជើញការអញ្ជើញនឹងលិខិតនៅរាល់មុខវិជ្ជាទាំងអស់បាទមុខវិជ្ជាទាំងអស់ដែលអ្នកទាំងអស់គ្នាបានសិក្សាកន្លងមកតាំងពីឆមីដំបូងរហូតដល់ពេលបច្ចុប្បន្នរួចប្រសិនបើនៅក្នុងមុខវិជ្ជាថ្មីរបស់អ្នកទាំងអស់គ្នានោះអ្នកទាំងអស់គ្នាអត់តបានអសិបនឹងមានប៊ូតុងមួយដែលមានពាក្យថាយល់ព្រមបាទនៅខាងចុងនេះមានប៊ូតុងយល់ព្រមអញ្ចឹងអ្នកទាំងអស់គ្នាចាំបាច់ត្រូវចុចប៊ូតុងយល់ព្រមនោះប្រសិនបើមាន4 3ឬក៏4សាប់ចិចអ្នកទាំងអស់គ្នាត្រូវចុចប៊ូតុងយល់ព្រមទាំងអស់នៅពេលដែលចុចហើយវានឹងផ្លាស់ប្ដូរពីប៊ូតុងយល់ព្រមមកប្ដូរជាពាក្យថាជោគជ័យវិញអញ្ចឹងកន្លែងនេះគឺបញ្ជាក់ថាអ្នកទាំងអស់គ្នាបានទទួលយកមុខវិជ្ជានឹងហើយហើយចំណុចសំខាន់ចំពោះការចុចប៊ូតុងយល់ព្រមបាទគឺជួយអ្នកទាំងអស់គ្នានៅពេលដែលឈ្មោះប្រឡងបាទមានការប្រឡងទៅតាមជាលក្ខណៈ midterm ឬក៏ final អីប្រសិនបើអ្នកទាំងអស់គ្នាអត់បានចុចប៊ូតុងនឹងទេគឺអ្នកទាំងអស់គ្នាអត់អាចមានសិទ្ធចូលទៅប្រឡងបានទេអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់មួយដែលអ្នកទាំងអស់គ្នាត្រូវធ្វើនៅពេលដែលចាប់ផ្ដើមឆមីថ្មីបាទនេះគឺជាចំណុចមួយទៀតពាក់ព័ន្ធនឹងការយល់ព្រមជាថ្មីអញ្ចឹងយើងចូលទៅកាន់ការងារមួយទៀតគឺពាក់ព័ន្ធនឹងការសិក្សាតាមវីដេអូអនឡាញយើងចូលទៅសិក្សាតាមវីដេអូអនឡាញជាទូទៅគឺយើងចូលទៅកាន់វគ្គសិក្សារួចជ្រើសរើសយកវគ្គសិក្សាណាមួយដែលអ្នកត្រូវបង្រៀនត្រូវរៀននៅក្នុងថ្ងៃហ្នឹងឧទាហរណ៍ដូចជាបន្តសិក្សាបាទនេះគឺមានពាក្យមួយមានពាក្យថាជំនួបតាមអនឡាញជំនួបតាមអនឡាញអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការចុចប៊ូតុងសិក្សានេះប៉ុន
តែនៅពេលដែលចុចទៅគឺប្រសិនបើថ្នាក់អត់តមានការបើកថ្នាក់ទេមានតែគេដាក់បញ្ជាក់មកយើង class does not turn on yet នៅខាងលើនេះចឹងកន្លែងគឺអ្នកទាំងអស់គ្នាត្រូវទំនាក់ទំនងទៅកាន់គ្រូពេលខ្លះគ្រូគាត់អត់តបានបើកថ្នាក់មកឲ្យយើងអញ្ចឹងគ្នាយើងអាចទំនាក់ទំនងទៅគាត់គ្នាយើងអាចទំនាក់ទំនងទៅគាត់ឬក៏ឲ្យមកសើថ្នាក់ទំនាក់ទំនងទៅគាត់ថាសូមលោកគ្រូជួយបើកថ្នាក់អញ្ចឹងនៅពេលលោកគ្រូបើកថ្នាក់នៅក្នុង account របស់គ្រូដែលគាត់ឡុកចូលទៅកាន់ប្រព័ន្ធគឺគាត់មានប៊ូតុងមួយគឺបើកថ្នាក់បាទអញ្ចឹងខ្ញុំនឹងធ្វើការក្រោយពីដែលគ្រូគាត់បើកថ្នាក់ឲ្យយើងហើយអ្នកទាំងអស់គ្នាអាចចុចប៊ូតុងសិក្សាគឺវាប្រៀបដូចជាអ្នកទាំងអស់គ្នាកំពុងតែចុច link ដែលយើងរៀបចំប្រជុំមុននេះគឺបើកខាងមហាវិទ្យាល័យគេបានផ្ញើ link ទៅឲ្យអ្នកទាំងអស់គ្នាគឺមានការងារគឺមានដំណើរការដូចគ្នាទៅនឹងការចុច link ហ្នឹងអញ្ចឹងខ្ញុំសូមជំនួសដល់ការចុច link វិញខ្ញុំធ្វើការ share screen ម្ដងទៀតបាទអញ្ចឹងសូមសួរបញ្ជាក់ទៅខាងគ្នាយើងថាតើទទួលបានរូបភាពនិងសម្លេងច្បាស់ទេ?សម្លេងសោយគ្រូស្ដាប់មិនស្ដាប់បានយើងតិចទេ។រូបវាព្រិលព្រិលគ្រូ។គ្នាយើងអាចឆែកលើអ៊ីនធឺណិតរបស់ខ្លួនអ៊ីនធឺណិតប្រសិនបើអ៊ីនធឺណិតខ្សោយគឺអាចពាក់ព័ន្ធទៅនឹងសម្លេងឬក៏រូបភាពបាទវាអាចបញ្ជូនទៅកាន់អ្នកទាំងអស់គ្នាអត់ច្បាស់ប៉ុន្តែបើខាងខ្ញុំគឺអ៊ីនធឺណិតគឺល្អទេប្រសិនមានពាក្យមួយបញ្ជាក់ថា your internet connection looks good អញ្ចឹងខាងខ្ញុំគឺបញ្ជូនពួកគេទៅអ្នកទាំងអស់គ្នាគឺខាងអ៊ីនធឺណិតខាងខ្ញុំគឺអត់បញ្ហាទេអញ្ចឹងសូមអ្នកទាំងអស់គ្នាអាចឆ្លៀតទៅរកកន្លែងណាដែលមានសេវាល្អអញ្ចឹងនេះគឺជាមុខងារដែលយើងសិក្សាតាមវីដេអូបាទបរៀនតាមវីដេអូអនឡាញគាត់ថាឲ្យអ្នកទាំងអស់គ្នានឹងត្រូវប្រើមុខងារនេះធ្វើការរៀនជាមួយគ្រូបាទគ្រូតាមថ្ងៃរបស់អ្នកទាំងអស់គ្នាតាមមុខជាបាទជាមួយគាត់តាំងពីដើមឆមីរហូតដល់បាទចប់មកចប់ឆមីចំណុចក្នុងការចូលទៅកាន់ linkនៃការសិក្សាតាមវីដេអូអនឡាញនេះជាទូទៅគឺវាធ្វើការចាប់យក ID របស់អ្នកទាំងអស់គ្នាបាទហើយនឹងមានឈ្មោះដល់អ្នកទាំងអស់គ្នាអត់ចាំបាច់វាយវាដូចខ្ញុំទេគឺអាចគឺមានប្រព័ន្ធចាប់ដល់ខ្លួនឯងបាទប្រសិនបើអ្នកទាំងអស់គ្នាធ្វើការចូលទៅសិក្សាតាម link របស់គ្រូតាម link របស់គ្រូតាមវិជ្ជាមួយមួយគឺអត់ត្រូវការវាយ ID ឈ្មោះអីទៀតទេគឺប្រព័ន្ធហ្នឹងគឺចាប់ឲ្យអ្នកទាំងអស់គ្នារួចដូចបាទអញ
ខ្ញុំសូមបន្តទៀតយើងចុចប៊ូតុង Join Meeting បាទដើម្បីបន្ត Meeting របស់យើងជាងក្រោយពីពេលចូលទៅកាន់ meeting មកគឺអ្នកទាំងអស់គ្នាទទួលបានផ្ទៃបែបនេះផ្ទៃបែបនេះគឺមានមិត្តរួមថ្នាក់ជាមួយនឹងគ្រូក៏នៅក្នុងនឹងដែរដូចគ្នាដែលយើងកំពុងតែប្រជុំអញ្ចឹងដែរនៅក្នុងពេលអ្នកសិក្សាទាំងអស់គ្នាសិក្សាក៏ដូចគ្នាអញ្ចឹងដែររួចហើយនៅក្នុងនេះគឺយើងត្រូវធ្វើការ allo បាទ allo microphone ឬក៏ allo cameraចំពោះទូរស័ព្ទ Android វានឹងធ្វើការ alert និង message ដើម្បីឲ្យយើងធ្វើការចុច allo ដើម្បីសុំ permission ក្នុងការ allo ប្រើប្រាស់ microphone ឬក៏ camera ហើយទីទៀតខ្ញុំនឹងធ្វើការបង្ហាញនៅលើ screen ទូរស័ព្ទនៅលើ screen ទូរស័ព្ទ iPhone តែម្ដងអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនៅលើ screen ទូរស័ព្ទ iPhoneដែលជាទូទៅគឺគ្នាយើងជួបបញ្ហាខ្ញុំទទួលសម្ដែងបានច្បាស់ហើយមើលបាទអញ្ចឹងនេះបាទខ្ញុំសូមធ្វើការបន្តបាទបន្តការបង្ហាញមកយើងទៀតគឺនេះគឺជាទូរស័ព្ទ iPhone បាទទូរស័ព្ទ iPhone នេះគឺ model គឺ iPhone 6បាទ iPhone 6ហើយយើងនឹងធ្វើការបើកការ meeting របស់យើងនៅក្នុងទូរស័ព្ទនេះមួយគ្រឿងទៀតហើយយើង check មើលពិនិត្យមើលថាតើរបៀបនៃការប្រើប្រាស់នៅក្នុងទូរស័ព្ទ iPhone គឺយើងប្រើប្រាស់បែបណានៅក្នុងនេះជាទូទៅគឺគ្រូគាត់នឹងផ្ញើ link ទៅឲ្យអ្នកទាំងអស់គ្នាតាម group Telegram អញ្ចឹងខ្ញុំឧទាហរណ៍ជាមួយនឹង Telegram របស់នៅក្នុងទូរស័ព្ទដែរនេះខ្ញុំចូលទៅកាន់ Telegram ឧទាហរណ៍នេះជាគ្រូរបស់ខ្ញុំគាត់ផ្ញើមកឲ្យខ្ញុំនេះគឺជា link ដែលត្រូវចូលទៅកាន់ការសិក្សាវីដេអូនេះបាទអញ្ចឹងនេះគឺជា mistake មួយដែលអ្នកទាំងអស់គ្នាត្រូវចុច allo បាទគេសុខគេឲ្យគេបញ្ជាក់យើងប្រាប់ថាជា e-learning របស់យើងនឹងចង់ធ្វើការ access microphone នៅក្នុងទូរស័ព្ទដៃរបស់អ្នកហើយគេសួរថាតើយើងអនុញ្ញាតឲ្យ access microphone ឬក៏អត់អញ្ចឹងអ្នកទាំងអស់គ្នាតម្រូវឲ្យចុចពាក្យថា allo បាទដើម្បីអំឡុងពេលដែលយើងសិក្សាយើងអាចប្រើប្រាស់ microphone បានខ្ញុំចុច allo មកអញ្ចឹងនៅក្នុងនេះគឺដោយសារអ្នកទាំងអស់គ្នាបានចុច link បាទ
จุดลิงก์เชิงปีเทเลกราฟฉันคืออัตตอนโจตรอการวิธีมวยดัชมูท่าซาฟอรีเดย์อัตตอนโจตรการการวิซาฟอรีเดย์ฉันยิ่งถอยจุดบุตรมวยเทียบดำไว้โจตรบาร์กในครั้งซาฟอรีนี่คือนึกภายในไก่ภายในขังขังกราวบ่นึกไก่ขังแสดงบ่ฉันยิ่งจุดลึกไอคอนมวยนั้นบ่รูปที่ตูดมวยนั้นเต้นดำไว้บาร์ซาฟอรีฉันนี่ก็ยิ่งโจมการการวิธีซาฟอรีฮะจะเกี่ยวยิ่งทุกการโลมาโดนเตียดจมพัวตัวซับไอโฟนคือดมระอ้อยยิ่งทุกการโลริงรอลริงรอลเปลบ่ริงรอลเปลแต่ยิ่งบาปีนเตอร์จุดบุตรองโลนะจะยิ่งจุดบุตรองโลเตียดรุ่นในขนมนี้คือโดยยิ่งขยมันปัจเจกมวลหนึ่งเจ็บโปรเซนบาจีลิงดอกครูลูกเนี่ยบังบังเรียนในแต่ในขนมทนะบ่ในขนมทนะคือกลายนี่คือจีประอบชมูได้ปรปรปอนเยอะนึงเตียนเยอะหายดีจีมวนชมูระบบเนี่ยต้องเอาคณีมาโดยโดยตอนปัตตานี่คือจีลิงในการประชุมจังเวียจังแหลกขนาดแบบบางเวียนข้อคณีติดบ่ปัตตานก็มารองเองในขนมเป็นนี่ยังกลมตอนแอทัวร์การจดบุตรต้องจอยยังมาเช็คมือถ้าตาไมโครโฟนมาเจอคืออโลให้เนยยังอาจจะแก่บดบากบดบากบดให้ยังบากเลยเว้ยถ้าตามินแก่บอกมีเซฟมาหนึ่งใบเอายังถูกแก่อโลไมโครโฟนที่ออดจะประสานบอดบอกเต้มินท่ายังอโลไมโครโฟนนั่นกรรมทียังรู้ใช่หนึ่งตัวสับยังรู้ใช่จึงยังมาเช็คมือมาดองเตี้ยคือเช็คมือกล้องมาแรงมาดองจึงคือซัวยังเตี้ยบดคือท่าจังทุกการ access camera จังที่ตระดมระก็จุดบุตรองอโลมูติดดมไปทุกการ allo camera ระบบเนี่ยต้องออกนี่บ่จังยังอาจทุกการ testing บ่นี่คือรูปพิษจังมีแทนมุดหนึ่งยิงโจตือจอยมิดทิ้งก็ยิงแต่หาจังยังอาจบัดเวินบัดไมโครโฟนเวินดมไปกับมอยจำลองสำเร็จจากการกรุบก็มาดูการการบังเรียนบอกครูรู้ให้จุดบุตรต้องจอยมิทิ่งจังนี่คือนี่คือจีการปราประมุกเงี้ยศึกษาวิดีโอตามออนไลน์ในเลือดโทรศัพท์ไอโฟนประสบการณ์นี้ยังชูปัญหาแบบนี้ส้มอันดับวัดติดตามดำเนินการมวยมวยแบบนี้นะดำไปทุกการศึกษาในความถนัดระบบเน็ตออกนี่เรียงเรียงขลุ่นจังยิ่งส้มปัจเจกลางวิ่งเปียกปอนแต่ละการที่ไอโฟนคือเนเปได้ยิงปลายิงอัดลือสำเร็จนี่หรือก็ตัวบาดูเปียกใช่ไหมยิงไอพิจิมบัดวีให้ยิงจุดลิงจอยมาดองเทียบให้รอการจอยมาดองเทียบคือเตาทุกการอัลโลอึดมันยิงได้คือตระทุกการโหลเรียงรอเปย์หรือยังบานบากในเครื่องตัวสับไอโฟนปนท้ายประสบการณ์ที่ตัวสับกับพวกแอนดรอยวิ่งคือยังจอยแต่มาดองตีคือจอยแต่มาดองตีคือวิ่งจองแชมป์ระหกกรุเปย์หรือยังปราประคืออัดซัวยังติดตีปนท้ายโดยไลค์จับพวกการวิธีไอโฟนวิ่งคือดมระอ้อยเนี่ยต้องออกนี้ทุกการโหลเรียงรอเปย์หรือเนี่ยต้องออกนี้บากการที่อินเลนิ่งจังยิ่งแสอันดับวันมาคลางวิ่งมาดองตีทุกการบัดรื้อโจทย์การเทเลกราฟมันมาลองติดตั้งไว้จิตลิงลิงก์มาดองติดบางจังคือเอายังมาโหลดติดฮะจังเนี่ยต้องอันเตอร์โหลดติดรีวิวโจมาการรูปภาพของกราวด์ลำบากบากการที่ซาฟารีบ
บ่จังไหลนี่คือดําเราឲ្យយើងធ្វើការเช็คอโลได้บ่อโลទៀតรู้ยิงมาเทสติ้งบ่เทสติ้งជាមួយនឹងកាមេរ៉ាយីត្រូវធ្វើការបើកនិងធ្វើការអโลអโลឲ្យ access កាមេរ៉ាឡើងវិញម្ដងទៀតបាទអូខេអញ្ចឹងយើងអាចធ្វើការចូលប្រជុំបានតែមុននឹងចូលប្រជុំយើងធ្វើការបិទកាមេរ៉ានិងមីក microphone សិនយើងអាចចូលឡើងវិញម្ដងទៀតប៉ុន្តែគឺជាការដោះស្រាយបញ្ហានៅក្នុងទូរស័ព្ទ iPhone ហើយក្នុងកំឡុងពេលនៃការសិក្សាបាទអ្នកទាំងអស់គ្នាគឺអាចប្រើនៅមុខងារខាងក្រោមមុខងារខាងក្រោមនេះគឺមានការបើកមីក្រូហ្វូនបើកបិទកាមេរ៉ាការ share screen ការ share screen និងការប្រើប្រាស់ឆាតការប្រើប្រាស់ឆាតដូចអ្នកទាំងអស់គ្នាបានឆាតចូលនោះគឺអ្នកទាំងអស់គ្នាបានចេះប្រើវាហើយនិងមួយទៀតគឺការប្រើប្រាស់បាទការបញ្ជាក់យើងចង់សាកសួរអីនៅក្នុងថ្នាក់អីមួយគឺអ្នកទាំងអស់គ្នាអាចធ្វើការលើកដៃដែលគេហៅថា raise your hand raise your hand យើងចុចមកគឺនៅក្នុងផ្ទៃនៃការប្រជុំរបស់យើងនឹងឃើញមាន icon មួយដែលបង្ហាញពីការលើកដៃបាទបែបនេះបាទនៅពេលនេះគឺគ្រូក្នុងថ្នាក់គឺនឹងសម្គាល់ទៅឃើញអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាលើកដៃនេះគឺដើម្បីចង់សួរអីមួយអញ្ចឹងពេលនេះគាត់អាចconfirm ទៅអ្នកទាំងអស់គ្នាវិញដើម្បីធ្វើការអនុញ្ញាតឲ្យអ្នកធ្វើការនិយាយឬក៏សាកសួរនៅអ្វីដែលអ្នកទាំងអស់ចង់សួរបាទអញ្ចឹងចំពោះការបង្ហាញនៅមុខងារមួយចំនួននៅក្នុង e-learning របស់យើងគឺខ្ញុំសូមធ្វើការបង្ហាញត្រឹមប៉ុណ្ណឹងហើយទុកពេលដើម្បីជាការសាកសួររបស់អ្នកទាំងអស់គ្នានៅអ្វីដែលអ្នកទាំងអស់គ្នាទាំងអស់គ្នាបានជួបបាទដូចជាបញ្ហាលោកបាត់ចូលឬក៏ការប្រើប្រាស់ទៅអត់លឺសំឡេងបែបណាគឺអាចសាកសួរបាននៅក្នុងការប្រជុំនេះបាទយើងមានពេល